ញុំប្រការណាឈ្មោះស្រុនភេកធ្វើការនៅប្រទេសកូរ៉េសូមក្រាបបង្គំពីចម្ងាយខ្ញុំករណាសូមសួរសំណួរមួយទៅលោកម្ចាស់គ្រូសូមលោកម្ចាស់គ្រូជួយបញ្យលខ្ញុំប្រការណាផងសំណួរថាតើព្រះសង្ឃធ្វើជាប្រចាំអធិការវត្តអស់រយៈពេលជាយូរឆ្នាំអស់រយៈពេលជាយូរឆ្នាំមកហើយអ្នកភូមិខ្ញុំកូរ៉ូណាណាព្រះករុណាតែងតែគោរពគាត់ក៏ប៉ុន្តែបែរជាគាត់សឹកទៅយកប្រពន្ធបាត់តែគាត់ធ្វើនេះខុសឬត្រូវហេហេដែលដូចជាមិនចង់អាត្មាសឹកមិនទេនេះអាត្មាហ្នឹងវាចៅអធិការដែរនោះណាលើហ្នឹងរឿងនេះវាជាសិទ្ធនឹងអាស្រ័យទៅលើការសម្រេចចិត្តរបស់សម័យខ្លួនផ្ទាល់ហើយការបួសសឹកនេះវាមិនមែនតែសម័យយើងឯណាសម័យពីដើមពីដើមមកហ្នឹងក៏មានសឹកយ៉ាងដែរដូចជាអាចារ្យវត្តកំណើតអាត្មាហ្នឹងកាលពីដើមគាត់បួសជាចារតិកាហើយគាត់ក៏សឹកយកប្រពន្ធអញ្ចឹងទៅហើយកូនសិស្សគាត់នៅតែគោរពអញ្ចឹងគេនៅតែហៅដូចគុណរហូតដល់គាត់អស់ជីវិតអញ្ចឹងវាក្រំតែខុសបំណងនិយាយរួមទៅវាខុសបំណងរបស់ញាតិញោមណាញាតិញោមជ្រះថ្លាសង្ឃឹមថាជាអ្នកនៅជាទីពឹងពាក់ឬថាជាទីជ្រះថ្លាអីចឹងទៅដល់តែពេលសឹកទៅគាត់វាហេលហាលដែរជួនកាលវាមិនងាយមានអ្នកបុះអីបានយូររឿងនេះវាមិនជាការខុសទាស់អីទេប៉ុន្តែវាខុសបំណងរបស់ញាតិញោមតែប៉ុណ្្នឹងឯងរឿងខុសនឹងចេះរឿងបុះណាបុះនឹងវាទាល់តែប្រព្រឹត្តខុសក្នុងវិន័យអីចឹងទៅប្រព្រឹត្តផ្ដេសផ្ដាសទៅក៏ដល់ថ្នាក់មិនអាចនៅបានណាអាហ្នឹងវាខុសមិនខុសព្រោះសឹកខុសព្រោះតែប្រព្រឹត្តកន្លងសិក្ខាបទប៉ុន្តែបើជាការប្រព្រឹត្តល្អទេហើយដល់ពេលណាដែលអស់និស្ស័យហៅថាអស់និស្ស័យអញ្ចឹងទៅក៏សឹកទៅហ្នឹងវាជារឿងសិទ្ធិសេរីភាពព្រះសម្មាសម្ពុទ្ធអត់មានបង្ខិតបង្ខំមនុស្សថាត្រូវតែធ្វើដោយមិនចង់នោះទេគឺថាគឺធ្វើអ្វីត្រូវតែពេញចិត្តក្នុងការធ្វើជាមួយនឹងការយល់ដឹងនឹងប៉ុន្តែរឿងខុសតោះដោយតាមអាត្មាពិនិត្យមើលទៅគឺខុសតោះជាមួយនឹងទឹកចិត្តរបស់ពុទ្ធបរិស័ទដែលធ្លាប់សង្ឃឹមដោយអាត្មាខ្លួនឯងចឹងអាត្មាដឹងអាត្មាសឹកទៅនោះក៏មានអ្នកខកចិត្តខ្លះដែរមើលទៅនោះខកចិត្តនោះវាមិនមែនដូចស្រីស្នេហ៍ខកចិត្តអីទេវាខកសង្ឃឹមត្រង់ថាអើទេសនាក្តែងក្តែងបានមួយនឹងគ្រាន់បានស្ដីគេចឹងទៅណាឥឡូវស្រាប់តែសឹកបាទវាខុសខុសបំណងចឹងឯងវាមិនស្អីអាត្មាមានតែស្អីថ្ងៃណាបួសបួសទៅថ្ងៃណាសឹកក៏បានហើយរឿងសឹកទៅធ្វើអីវាជារឿងក្រោយពីពេលសឹករឿងយកប្រពន្ធយកកូនហ្នឹងក៏វាជារឿងធម្មតាកុំឲ្យទៅវាខុសច្បាប់សឹកទៅវិញហ្នឹងវាមិនប្រកាសទេបួសយូរចឹងសឹកមកវិញកុំយកប្រពន្ធវាមិនមែនចឹងទេសំបីអរិយបុគ្គលថ្នាក់សោតាហ្នឹងក៏យកប្តីប្រពន្ធដោយលយវិសាខាអីសោតាបណ្ឌបុគ្គលជាអរិយបុគ្គលហើយកូនដល់ទៅ20នោះជារឿងធម្មតាកុំឲ្យទៅវាខុសសិល5អីចឹងកុំឲ្យទៅវាខុសច្បាប់ជាធម្មតាតែហើយបើយើងគិតថាបើបួសទៅទៅនៅមករហូតតើខ្លាចជាអ្នកបួសយូរហើយកុំសឹកពីណាហ៊ានបួសទៀតខ្លាចអត់ប្រពន្ធតែរៀនចេះដឹងអីក៏សឹកទៅបើគាត់ថាយើងទៅប្រកបមុខរបរជារបៀបកុហកវិញទៅក៏មិនដេញសឹកឲ្យនៅដើរទេសនាមើលទៅលោកនោះចូលសឹកសឹកឲ្យវាផុតវាសបោអ្នកសឹកមកកណាត់និយាយហ្នឹងប៉ះគេទៀតឡើយឲ្យអ្នកសឹកមកប្រភេទទៀតដែលចាត់ទុកថាវាមិនសមឲ្យបួសហ្នឹងវាមិនបានចម្រើនសាសនាបួសអញ្ចេះ
បួសនឹងអត់មានគិតថាបួសដើម្បីសិក្សារៀនសូត្រគោរពបដិបត្តិអីទេបួសនឹងមានបំណងតាំងតពីដើមមកអញបួសសំលុយឲ្យបានច្រើនមិនលួចទេគឺណាប្រកេនអញយកណាប្រកេនអញយកប៉ុន្តែអត់បានធ្វើជាប្រយោជន៍អីទេសំឲ្យបានច្រើនបានច្រើនបានច្រើនសឹកយកប្រពន្ធហ្មងអាហ្នឹងក៏វាមិនជាខុសតោះទៅដល់ច្បាប់ព្រហ្មទណ្ឌអីដែរក៏ប៉ុន្តែវាអត់ចម្រើនសាសនាទេបួសប្រាថ្នាលៀបអញ្ចឹងព្រះអង្គហៅថាមហាចៅហើយនៅក្នុងសាសនាហ្នឹងមានន័យថាបន្លំខ្លួនបន្លំខ្លួននៅក្នុងសាសនាដើម្បីរកអីផ្សេងក៏ប៉ុន្តែបើសិនមកលោកពេលរៀបបួសលោកធ្វើកិច្ចការរបស់លោកល្អលោកអត់មានមន្តសំមានសំបានអីនោះហ្នឹងឯងលោកត្រូវរៀនសូត្រអីលោករៀនសូត្រហ្នឹងឯងលោកត្រូវធ្វើប្រយោជន៍អីធ្វើហ្នឹងជួយអីណាបានប៉ុណ្ណាលោកជួយប៉ុណ្ណឹងឯងដល់ពេលលោកអស់ចិត្តអស់អារម្មណ៍នឹងនៅអញ្ចឹងលោកសឹកទៅមានខុសអីដូចអាត្មាឧទាហរណ៍នឹងមន្ត្រីរាជការអញ្ចឹងឬក៏រហូតដល់ធ្វើជាប្រធានាធិបតីឬក៏សោយរាជជាបរាជាអញ្ចឹងត្រូវហើយតើកាលណានៅជាបរាជាប្រជារាស្ត្រគោរពហើយឬក៏ធ្វើជាមន្ត្រីធំគេគោរពអញ្ចឹងតាមតួនាទីអញ្ចឹងប៉ុន្តែថ្ងៃណាមួយគាត់ដូចថាដល់អាណត្តិគាត់ឈប់អញ្ចឹងទៅគាត់រីថយទៅវាមានខុសអីនឹងរីថយកុំអោយទៅខុសច្បាប់កុំអោយទៅពុកអលួយឃើញណាកុំអោយទៅរឿងពុកអលួយឡើងធ្វើមន្ត្រីអត់មានដើម្បីជួយប្រទេសជាតិទៅបូមយកលុយយកកាក់ដើម្បីអីចាំមើលតែអញអស់តំណែងអញយកលុយនឹងយកទៅចាយហ្នឹងហ្មងអាហ្នឹងតែវាខុសមិនខុសព្រោះរីថយទេខុសព្រោះហាងកាលធ្វើហ្នឹងអត់ធ្វើការងារដើម្បីប្រទេសជាតិគឺតែបូមលុយអាខុសក៏បូមអាត្រូវក៏បូមណាដូចគ្នាអញ្ចឹងវាមិនមែនខុសពេលនិវត្តទេគឺខុសពេលនៅនោះដូចអាត្មាឧទាហរណ៍ថាបួសអញ្ចឹងបួសនឹងអត់មានបួសដោយជ្រះថ្លាទេដោយគ្រាន់តែអូនៅក្នុងសាសនាហ្នឹងវាមានស្អីស្អីច្រើនគេប្រគេនច្រើនដល់សូត្រមន្តបានលុយច្រើនដល់ទៅរកទៅលុយរកតកអញ្ចឹងទៅអាហ្នឹងវាខុសតាំងពីមិនតន់សឹកម៉េះហ្នឹងហើយដល់ពេលសឹកវាមិនខ្មែរថាសឹកល្អសឹកល្អនៅយូរទៀតចង្រៃហ្មងហូតសឹកបន្តិចល្អហ្នឹងពីព្រោះនៅវាចង្រៃសាសនាព្រះអង្គសម្ដែងនៅក្នុងបិដកភាក1ពីខោឯណាដែលចូលទៅភូមិណាប្រមូលបរិស័ទដើម្បីលៀបសក្ការៈខ្លួនឯងវាមិនមែនដោយសេចក្តីអនុគ្រោះឲ្យពុទ្ធបរិស័ទចេះដឹងពធពីខោនោះហៅថាមហាចៅព្រះអង្គហៅថាមហាចៅក្នុងសាសនាអញ្ចឹងបើក្នុងលក្ខណៈអញ្ចឹងថ្ងៃក្រោយមកសំលុយបានច្រើនទៅអត់មានបំណងជួយណាបំណងប្រមូលហើយបំណងប្រមូលអញ្ចឹងគណៈហ្នឹងសួរថាឈ្មោះថាមហាចៅហ្នឹងនៅពេលណាថាមហាចៅនៅពេលនៅបួសនឹងបដោយតែបើថាសឹកទៅល្អជាងអត់មានចង្រៃអីទេតែបើសិនជាលោកធ្វើល្អដូចជាហៅថាប្អូនទៅចឹងមិនដឹងប្អូនឯបងទេប្អូនលើកឡើងហ្នឹងថាធ្លាប់គេគោរពខ្លប់អីទំនងជាលោកមិនអាក្រក់ទេបានជាគេគោរពបូជានឹងហើយដល់ពេលលោកសឹកទៅមានខុសអត់មានខុសអីទេខុសបំណងញាតញោមវាខកចិត្តតែប៉ុណ្្នឹងឯងអត់មានខុសអីទេកុំអោយតែថាប្រព្រឹត្តអីមិនសមនៅពេលដែលនៅបួសហ្នឹងរហូតដល់នៅម្បានទៅគេដេញចេញទៅគេអីណាអាហ្នឹងគាត់ថាយ៉ាប់អញ្ចឹងណារឿងបួសសឹកវាជារឿងធម្មតាទេណាមិនជាអីទេហើយវាគ្មានហេតុផលអីដែលថាសឹកមិនបាននោះទេសម្បាច់តែធម្មសក្រេតឯងស្ដេចសង្ឃក៏ដោយបើថានៅម្កើទេសឹកទៅក៏វាមិនអីដែរអញ្ចឹងណាមានការអបសុកអីចឹងឬថាឃើញថាអាត្មាអញនៅនឹងដូចជាចាស់ដែរហើយដូចជានឿយណាយឲ្យក្មេងៗគេធ្វើការម្ដងអីចឹងទៅវាមិនមែនចង្រៃអីកំសឹកឬក៏ឈប់ធ្វើការហ្នឹងអាចថាចម្រើនជាងមុនទៅទៀតព្រោះគិតប្រយោជន៍វែងឆ្ងាយអញ្ចឹងណាហ្នឹងហើយគិតអញ្ចឹងមានជាអីទេអត់មានបញ្ហាអីទេរឿងសឹកហ្នឹងពាក្យថាសឹកវាអត់មានរឿងទោសរឿងអីទេប៉ុន្តែរឿងចិត្តនោះអាចិត្តដែលយើងប្រាថ្នាស្អីផ្សេងណាហ្នឹងទើបជាទោស
អង្គខ្លះទៀតលោកសឹកដោយសារអីលោកឃើញថាអូនៅលោកនឹងអញប្រព្រឹត្តអត់បានទេតាមចរិតលះហិតលះហាចរបស់អញនឹងមានទោសច្រើនណាស់ធ្វើឲ្យសាសនានឹងអាប់អន់ដោយសារអាត្មាអញហើយនៅក៏មិនចម្រើនដល់សាសនាដែរអញ្ចឹងលះបងកិត្តិយសខ្លួនឯងទៅក៏សឹកទៅណាក៏រឿងល្អវាមិនមែនចង្រៃអីដោយសារការសឹកនឹងទេដូចគ្នានឹងមន្ត្រីអាត្មាលើកមិញអញ្ចឹងមន្ត្រីដល់ល្អហ្នឹងដល់ពេលគាត់ដាក់តំណែងចេញសួរថាខុសអត់ថាអត់ខុសអីទេវាគ្រាន់តែវិជារះស្ដាយតែប៉ុណ្្នឹងឯងចុះមើលមន្ត្រីអាក្រក់វិញហ្នឹងចុះមន្ត្រីអាក្រក់វិញដល់ពេលគាត់ដាក់តំណែងចុះអត់ខុសអត់ទេល្អតាបានដាក់តាំងវាយូរល្អពួកគាត់ខូចដូចជាលោកចឹងវាថាធ្វើអាក្រក់ទេសឹកទៅល្អហ្មងតែបើធ្វើល្អសឹកទៅវាមិនម៉េចតែវាថាបានតែគេស្ដាយនឹងឯងតែប៉ុណ្្នឹងឯងវាមិនជាថោះខុសអីទេប្រសិនបើយើងប្រៀបធៀបថាបានបួសល្អហើយមិនទៅសឹកធ្វើអីអាហ្នឹងវាអញ្ចឹងហើយតាមពិតនោះបើសម្រាប់បព្វចិត្តល្អហើយមានការយល់ដឹងល្អឃើញថាផ្លូវហ្នឹងវាល្អសម្រាប់ជីវិតហើយបើបដិបត្តិល្អរហូតអស់ជីវិតនៅក្នុងភ្នោះអញ្ចឹងទៅវារឹតតែប្រសើរប្រសើរហ្នឹងប្រសើរយ៉ាងម៉េចប្រសើរសម្រាប់ខ្លួនឯងផងប្រសើរជាគំរូដល់កុលបុត្រដតីផងហើយក៏ជាក្តីសង្ឃឹមនៃនវៈវិខនវៈសាមណេរដែលបួសថ្មីថ្មីហ្នឹងមានប្រធារៈដែលចាស់ចាស់ល្អល្អហ្នឹងវាជាគោឧសភៈឬថាជាមេកោយល្អល្អហ្នឹងដើម្បីបណ្ដោះនៅទំពាំងស្នងរស័យហ្នឹងកាន់តែច្រើនទៀតនេះគឺថាវាល្អហើយប៉ុន្តែនេះសួររឿងសឹកប៉ុន្តែបើសួរទៅចុះបើមិនបាច់សឹកថាមិនបាច់សឹកល្អហើយសម្រាប់មនុស្សល្អនោះបើប្រជាល្អមិនគួរសឹកទេអាហ្នឹងវាយើងគិតទៅណាព្រោះសឹកទៅវាខាតច្រើនដែរខាតខ្លួនឯងក្នុងការបដិបត្តិតទៅទៀតផងខាតក្នុងការអប់រំអ្នកដទៃផងខាតក្នុងការធ្វើជាគំរូសម្រាប់អ្នកបួសក្រោយក្រោយទៀតផងនឹងអញ្ចឹងវាមិនចំណេញទេបើប្រៀបជាមួយនឹងប្រយោជន៍រួមវិញនៅក្នុងពុទ្ធសាសនាហ្នឹងនៅបួសរហូតតទៅវាចំណេញច្រើនជាងឧទាហរណ៍ដូចជាសម្ដេចព្រះសង្ឃរាជជួនណាតអញ្ចឹងបើសិនបើលោកសឹកទៅយកគ្រួសារវាជារឿងកម្មសិទ្ធិរបស់លោកឯកជនរបស់លោកវាជីវិតលោកមិនដឹងថាប្រសើរមិនប្រសើរយ៉ាងម៉េចវារឿងឯកជនរបស់លោកប៉ុន្តែកាលណាបើលោកលះបង់អាជីវិតឯកជនហ្នឹងមកធ្វើប្រយោជន៍រួមរហូតដល់លោកអស់ប្រជជនទៅឃើញថាលោកធ្វើប្រយោជន៍បានច្រើននេះវាយើងសម្លឹងអំពីប្រយោជន៍វិញនោះប៉ុន្តែយ៉ាងណាមនុស្សយើងមានការសម្រេចចិត្តរៀងខ្លួនមិនមែនជាការបង្ខិតបង្ខំនោះទេហើយសូមផ្ដាំទៅអ្នកសឹកសឹកអ្នកល្បីល្បីដែលសឹកនឹងឈប់កុហកបរិស័ទទៀតទៅណាអ្នកក្រោយក្រោយអ្នកមុនមុនកុហកវិជ្រុលទៅហើយមកគាត់នឹងផ្ដាំថាបើសឹកប្រាប់គេថងថងទៅថាអស់និស័យឬក៏ចង់សឹកឬក៏ស្រឡាញ់កូនគេប្រាប់ថងថងមកទៅនិយាយថងថងទៅមានណាចាប់ជួគុកអីនេះកុំប្រើពាក្យថាអូបួសនឹងឈឺអញ្ចឹងបានខ្ញុំនៅមិនបានបានសឹកនេះពាក្យនេះចង្រៃធំណាការពាក្យកិត្តិយសខ្លួនឯងដើម្បីបានពាក្យសរសើរថាម៉េចអូយលោកគ្រូនឹងកុំតែគាត់ឈឺកុំអីគាត់មិនសឹកទេឃើញណាគាត់ឈឺកាពះអញ្ចឹងឧទាហរណ៍ប៉ះលោកគ្រូណាមិនដឹងទេប៉ុន្តែគាត់ថាមានខ្លួនកុំយកមករងឈឺតែឥឡូវប៉ិនខ្ញុំកណាអាត្មាគិតរឿងរួមរបស់សហគមន៍យើងទេកុំប្រើពាក្យអញ្ចឹងទៀតព្រះសម្មាសម្ពុទ្ធណាព្រះអង្គសម្ដែងអំពីការអត់អាហារល្ងាចនឹងនាំឲ្យមានអាពាធតិចទៅវិញទេឥឡូវពេទ្យនៅប្រទេសកាណាដាក៏ឯកភាពដែរការបរិភោគអាហារពេលល្ងាចច្រើននាំឲ្យឈឺកាពះនាំឲ្យមានរោគស្អីស្អីច្រើនហ่ะហើយគេរកឃើញថាការដែលមិនពិសាពេលយប់គឺនាំឲ្យមានសុខភាពល្អស្របតាមព្រះអង្គឯងនេះថាអឺបួសយូរទៅវាឈឺកាពះ
ពាក្យនេះសួរថាមានប្រយោជន៍អីបានតែការពៀកិត្តិយសខ្លួនឯងហ្នឹងព្រោះខ្លួនឯងវាធ្លាប់ល្បីធ្លាប់ទេសរឿងលះបង់ធ្លាប់ទេសរឿងស្អីស្អីហ្នឹងណាហើយដល់ពេលសឹកទៅវិញចង់បានអាពាក្យសរសើរតទៅទៀតថឹងលោកគ្រូកុំអីគាត់មិនសឹកទេក៏មកឈឺអូមន្តីពេទ្យនោះអាកាំងនៅណាណាហ្នឹងគេបកើតឡើងដើម្បីតែអ្នកបួសឈឺកាពះហ្នឹងហ៎ចេះនិយាយចឹងហ្មងហើយដល់ពេលយើងថាបួសយូរទៅវាឈឺកាពះពីណាហ៊ានបួសទៀតធូរនឹងវាចង្រៃណាស់ហើយវិន័យនឹងចង្រៃណាស់ហើយបួសនឹងចង្រៃបួសឈឺបួសឈឺចឹងនេះវាប៉ះពាល់ដល់ពុទ្ធសាសនាសុខចិត្តលះបង់កិត្តិយសខ្លួនឯងទៅដើម្បីសហគមន៍នេះទៅជាមនុស្សល្អហើយដល់យើងនិយាយសុខចិត្តឲ្យប៉ះពាល់ដល់ធូរវិន័យដើម្បីរក្សាកិត្តិយសខ្លួនឯងណាអានឹងចង្រៃធំណាដើមហើយបើអាត្មាវិញចឹងប្រកាសចឹងថាគេថាអាត្មាសឹកអត់ទេតែត្រូវសឹកសឹកហើយហើយសួរថាសឹកដោយសារអីទេដល់ហេតុហ្នឹងមិនប្រាប់ចឹងបើថាឆ្លាញ់កូនគេប្រាប់ទៅឆ្លាញ់កូនគេទុកខ្លាចអីនឹងនិយាយការពិតសម័យព្រះអង្គគ្មានពីណាខ្លាចនិយាយការពិតវិខអប់សឹកចង់សឹកឆ្លាញ់កូនគេព្រះអង្គសួរថាម៉េចចង់សឹកឆ្លាញ់កូនគេប្រាប់ធំធំដោយសារមនុស្សសម័យព្រះត្រង់ចឹងរាប់ដើមបានព្រះអង្គណែនាំឲ្យចឹងទៅលើកពីនេះពីនោះលោកជ្រះថ្លាវិញក៏ឈប់សឹកអីទៅសំខាន់គឺត្រង់នឹងចឹងប៉ុណ្្នឹងចុះឲ្យសរុបសេចក្តីមកវិញថារឿងបុះរឿងសឹកវាមិនមែនខុសរឿងបុះរឿងសឹកទេខុសគឺរឿងអំពើខុសគឺរឿងផ្លូវចិត្តរបស់យើងឯនោះទេបើប្រសងល្អសឹកទៅអ្វីដែលខុសគឺខុសទឹកចិត្តញាតញោមដែលធ្លាប់តែមានភាពកក់ក្ដៅតែបើពិខុសសងដែលប្រព្រឹត្តអាក្រក់វិញគួរតែសឹកតាំងពីដើមទៅល្អកុំនៅយូរនេះដូចអាត្មាប្រៀបធៀបមន្ត្រីអញ្ចឹងវាមិនមែនអាក្រក់ដោយសារតែចូលនិវត្តន៍ទេមន្ត្រីខ្លះពេលចូលនិវត្តន៍គេសោកគេស្ដាយខ្លះទៀតពេលធ្លាក់តំណែងគេបន់នឹងចឹងប៉ុន្តែបើសិនបើគាត់រសាសេចក្តីល្អពេលដែលនៅជាមន្ត្រីហ្នឹងពេលដែលជាប់គាត់ជាប់អាណត្តិគេនៅតែរាប់អានហ្នឹងមានធម្មតាតែគាត់មានតែខុសច្បាប់អីដូចស្រុកគេដូច Bill Clinton អីសប្តាហ៍ថ្ងៃគាត់នៅអង្គុយសរសេរសភៅអីចឹងគាត់មិនមែនទៅខុសព្រោះការឈប់ធ្វើប្រធានាធិបតីណាហើយគេដើរជួបគាត់ហ្នឹងក៏គេនៅតែនឹករលឹកគាត់ថាជាអតីតប្រធានាធិបតីអញ្ចឹងណាអញ្ចឹងបានជាចាស់ចាស់យើងពីដើមគោរពអ្នកដែលធ្លាប់បួសធ្លាប់រៀនជាអ្នកចេះដឹងផ្នែកគុណធម៌សីលធម៌អីគាត់សឹកទៅក៏នៅតែមានសភាពរៀបសារសមជាអ្នកចេះដឹងផ្នែកធម៌អាហ្នឹងអញ្ចឹងហើយក៏គេនាំគេគោរពធ្វើជាអាចារ្យឬក៏ថាជាអ្នកដឹកនាំគេអញ្ចឹងនៅស្រុកនៅភូមិតាមជនបទអីក៏នៅតែយោគាត់ហ្នឹងគឺគេមិនមែនទៅយោមនុស្សផឹកស្រាវ៉ាសែ